បាទជាបឋមសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាតាមដានវីដេអូនៅក្នុងការរៀនវេយ្យាករណ៍ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណុចវេយ្យាករណ៍ពិសេសសំខាន់មួយពាក់ព័ន្ធទៅនឹងរបៀបកាត់ close គឺ relative close ឬក៏យើងហៅថា adjective close ពីព្រោះមានបងប្អូនខ្លះគាត់ comment ឲ្យខ្ញុំធ្វើវីដេអូពាក់ព័ន្ធទៅនឹងបាទការកាត់ close ណាអូខេឥឡូវយើងចាប់ផ្ដើមសិក្សាជាមួយគ្នាទាំងអស់គ្នាដូចតទៅបាទជាទូទៅបងប្អូនយើងឆ្ងល់ថាស្អីគេ relative clause បាទអីគេ adjective clause តាមពិតទៅពាក្យហ្នឹងវាដូចគ្នាទៅនឹងពាក្យថា adjective clause បាទដែរទេ relative clause ឬក៏ adjective clause ហ្នឹងមានន័យថាវាគឺជាមនុស្សតែមួយអូខេបាទដូចគ្នាទេបាទយើងហៅថា relative clause ក៏បាន adjective clause ក៏បានដែរហើយគេប្រើវាដើម្បីបញ្ជាក់លក្ខណៈនៃឲ្យ noun modify ហ្នឹងយើងបកប្រែថាបញ្ជាក់លក្ខណៈបាទឲ្យ noun ដូចជា adjective ដែរណាបាទជាទូទៅយើងប្រើ adjective បាទ adjective ហ្នឹងប្រើដើម្បីបញ្ជាក់ឲ្យនាមឧបមាថាបរោះខ្មៅបរោះសអញ្ចឹងអាពាក្យថាសហើយខ្មៅហ្នឹងវាបញ្ជាក់ឲ្យបាទបរោះហ្នឹងយ៉ាងម៉េចបរោះហ្នឹងខ្មៅហើយសអញ្ចឹងគេប្រើ relative clause ឬក៏ adjective clause ហ្នឹងដូចគ្នាទៅនឹង adjective ដែរណាបាទឥឡូវយើងមកមើលឧទាហរណ៍ទាំងអស់គ្នានៅក្នុងចំណុចនេះ The man who works at Amazon Coffee lives in Payway គឺព្រៃវែងមានតែបរិះម្នាក់ដែលធ្វើការនៅកាហ្វេ Amazon រស់នៅទីក្រុងបាទរស់នៅខេត្តព្រៃវែងគេរស់នៅខេត្តព្រៃវែងអញ្ចឹងអាមួយណាគេហៅថា relative clause ឬក៏ adjective clause គឺពាក្យថា who work at Amazon Coffee នេះឯងអញ្ចឹងចាប់ពីត្រឹមហ្នឹងទៅគេហៅថា relative clause ឬក៏ adjective clause នេះគ្រាន់តែជាការបញ្ជាក់បាទខ្លះឲ្យយល់អំពីថាស្អីគេ relative clause ស្អីគេ adjective clause អញ្ចឹងកុំយល់ច្រឡំគឺវាតែមួយទេបន្តមកទៀតខ្ញុំនឹងបង្ហាញពីរបៀបកាត់ clause I give a book which was written by Roti to Vatana last week ខ្ញុំបានប្រគល់សៀវភៅមួយក្បាលដែលនិពន្ធដោយ Roti ទៅឲ្យវឌ្ឍនាកាលពីសប្តាហ៍មុនអញ្ចឹងយើងមើលថា which was បាទមួយណាជា relative clause ឬក៏ adjective clause គឺ which was written by Roti បាទអញ្ចឹងអាហ្នឹងបាទចាប់ពីត្រឹមហ្នឹងទៅគេហៅថា relative clause ឬក៏ adjective clause ហើយវាបញ្ជាក់បាទ modify ឲ្យ noun book នេះសភៅមិនវិញសភៅដែរត្រូវបាននិពន្ធដោយរដ្ឋធីបាទអានេះក៏អញ្ចឹងដែរហើយបើសិនបើយើងកាត់ចំណុចនេះយើងកាត់បានតែមួយ sentence ខាងលើគេបាទខាងលើទេគឺ the man working អញ្ចឹងយើងលុប relative pronoun who ចោលទៅហើយមកគេសព្ទនេះលុប s ហើយបន្ថែម ing បាទទម្រង់ ing The man working at Amazon Coffee live in Payway បាទបរិះដែលធ្វើការនៅ Amazon Cafe ហ្នឹងរស់នៅខេត្តព្រៃវែងហើយហេតុអីបានជាចំណុចនេះវាយើងកាត់វាមិនបានដោយសារតែវាជាកម្មបត្តិបាទអញ្ចឹងយើងមិនអាចកាត់វាបានទេអូខេឥឡូវខ្ញុំបង្ហាញទូទៅអំពីប្រភេទនៃការកាត់ relative clause ឬក៏ adjective clause relative clause can also be reduced to shorter form if the relative clause modify the subject of sentence អញ្ចឹងមានថា relative clause ហ្នឹងក៏ទៅបានគេកាត់បាទឲ្យមានទម្រង់ខ្លីបែប relative clause modify មានថាបញ្ជាក់លក្ខណៈនៃឲ្យប្រធានណាបាទ relative clause reduction គឺការកាត់ relative clause ហ្នឹងសំដៅទៅលើការ removing មានថាកាត់ឬក៏ដកបាទ relative pronoun ចេញ relative pronoun សំដៅទៅលើ which who បាទwhere when អីអាហ្នឹងគេហៅថា relative pronoun ហើយ to the shoes បាទអូខេហើយខ្ញុំបង្ហាញខ្លីៗទាក់ទងទៅនឹង adjective ហើយបន្តមកទៀតយើងនឹងសិក្សាឲ្យបានស៊ីជម្រៅពាក់ព័ន្ធទៅនឹងការកាត់ដូចជា adjective នេះមកថា person who was happy អញ្ចឹងខ្លីៗណាបាទឲ្យបងប្អូនយល់សិនអញ្ចឹងបើសិនបើយើងកាត់អា who នេះចោលបាទ to be ចោល to be verb to be អូខេអញ្ចឹងនៅសល់ person happy អញ្ចឹងយើងត្រូវយកគុណនាមដាក់ពីមុខនាមអញ្ចឹងវាទៅជា happy person អូខេបាទខ្លីអ្នកគេ short form អញ្ចឹងទៅជា adjective happy នេះ modify ឲ្យ person adjective phrase វិញម្ដងបាទ clear នៃគុណនាមវិញម្ដង man who was responsible for បរិះដែលទទួលខុសត្រូវបាទអញ្ចឹងយើងកាត់អីគេ
ដំបូងឡើយបងប្អូនកាត់ relative pronoun គឺ who មកទៀតបានកាត់ to be បាទ was អញ្ចឹងនៅសល់ man responsible for អញ្ចឹងយើងបានទៅជា man responsible for បាទបរិះដែលទទួលខុសត្រូវបាទមួយទៀត prepositional phrase clear នៃអាយតនិបាតឧបមាថា box that under the table អញ្ចឹងទៅ box under the table អញ្ចឹងយើងលុប that relative pronoun ចោលហើយ to be លុបចោលដែរអញ្ចឹងនៅសល់តែប៉ុណ្ណឹងបាទអូខេ box ហ្នឹងគឺប្រអប់ដែលនៅក្រោមតុអូខេបាទហើយនឹងបង្ហាញត្រួសឲ្យយល់សិនpast participle បាទ past participle student that was elected president សិស្សដែលត្រូវបានគេបោះឆ្នោតធ្វើជាប្រធានថ្នាក់ student elected អញ្ចឹងយើងលុប that ដែលជា relative pronoun ចោលហើយ to be ចោលហើយនៅសល់ elected អូខេបាទ present participle អញ្ចឹង present participle គឺទម្រង់បែប ing form បាទទម្រង់កិរិយាសព្ទបន្ថែម ing people who are working on the report មនុស្សដែលធ្វើការបាទ on the report ស្ដីពីការរបាយការណ៍ណាឥឡូវយើងលុបពាក្យ who ចោលហើយ are ចោលអញ្ចឹងកិរិយាសព្ទនៅសល់តែ working អញ្ចឹងទុកវានៅទៅមិនចាំធ្វើអីផ្សេងទេលុបតែ relative pronoun ហើយ are ចោលទៅ people working on the report អូខេឥឡូវយើងមកសិក្សាលម្អិតទាំងអស់គ្នាអំពីរបៀបនៅក្នុងការកាត់បាទ relative clause ឬក៏ adjective clause នីមួយបាទចំណុចទី1បងប្អូនអាចយកសៀវភៅប៊ិចយកមកកត់បាទចំណុចនីមួយនៅក្នុងការកាត់ clause ទី1យើងកាត់ឲ្យវាទៅជា adjective បាទ reduce to an adjective បាទដំបូងឡើយបងប្អូន remove pronoun ខ្ញុំប្រាប់មិញហើយដូចជាពាក្យ who ពាក្យ which ពាក្យ that ពាក្យ when ពាក្យ where អីហ្នឹងគេហៅថា relative pronoun បើសិនមកបងប្អូនមិនទាន់ច្បាស់ចំណុចនេះអាចទៅសិក្សាទៅតាមពី clause បាទម្ដងទៀតបាទ relative pronoun មកទៀតកាត់កិរិយាសព្ទវាមានកិរិយាសព្ទធម្មតាហើយនិងកិរិយាសព្ទបែបគេហៅថាកិរិយាសព្ទវាមានកិរិយាសព្ទ to be ណាបាទ to be ហើយនិងកិរិយាសព្ទបែប seem បែប appear អីហ្នឹងគេលុបចោលដែរមកទៀតបានផ្លាស់វាទៅជាគេផ្លាស់ទៅជាគុណនាម adjective នឹងឯងឧទាហរណ៍ the children who were happy play until 9 in the evening ក្មេងៗដែលសប្បាយរីករាយលេងរហូតទៅដល់ម៉ោង 9 ពេលល្ងាច 9 in the evening អញ្ចឹងយើងមើលគេឲ្យកាត់ទៅជា the happy children អញ្ចឹងដំបូងឡើយយើងលុបអានេះលុប who ចោលលុប were មកជាបាទ to be អញ្ចឹងលុប to be នឹងចោលមកវានៅសល់ the children happy អញ្ចឹងយើងមិនដាក់ happy អញ្ចឹងទេយើងយក happy នេះមកដាក់នៅពីមុខ children នេះ the happy children play until 9 in the evening អូខេមួយទៀត the house which was beautiful was so for បាទផ្ទះមួយខ្នងដែលស្រស់ស្អាតណាបាទមើលទៅស្អាតគឺត្រូវបានគេលក់ក្នុងតម្លៃ $300,000 បាទដុល្លារអញ្ចឹងដំបូងឡើយឥឡូវឲ្យខ្ញុំអត់ទាន់បង្ហាញទេបងប្អូនកាត់អាណាសិនកាត់ which ចោលមួយកាត់ to be was នេះចោលមួយអញ្ចឹងនៅសល់ the house beautiful អញ្ចឹងយើងមើលគេចេញមកនេះ the beautiful house អញ្ចឹងទាញអា beautiful ដែលជាគុណនាមហ្នឹងមកពីមុខអា house ហ្នឹងមក the beautiful house មានថាម៉េចផ្ទះដែលបាទដ៏ស្រស់ស្អាតគឺត្រូវបានគេលក់ក្នុងតម្លៃ $300,000 បាទ $300,000 $300,000 ស្មើប៉ុន្មានវា 30,000,000 បាទអូខេបន្តទៀតអាមិញតើតើពីការកាត់ h បាទកាត់គុណនាមទៅជាគុណនាមអញ្ចឹងមួយទៀតកាត់បាទ reduce to an adjective phrase កាត់ឲ្យវាទៅជា clear នៃគុណនាមវិញម្ដងឧទាហរណ៍ថា the product which seem perfect in many ways fail to succeed in the market បាទ fail to succeed នេះយើងបកប្រែថាមិនទទួលបានជោគជ័យនៅក្នុងទីផ្សារនោះទេអញ្ចឹងចំណុចនេះយើងកាត់មិនទៅដំបូងឡើយខ្ញុំឲ្យបងប្អូនកាត់ relative pronoun ចោលបាទនេះគេកាត់បានបាទ the products បាទ product បាទអានេះគេហៅថាព័ត៌មានបន្ថែមបានគេដាក់ comma នេះអូខេបាទអញ្ចឹង
dương cắt relative pronoun vi cháu hai sim ní có chia kẻ sáp là dương thời cắt đấy còn tái lực lên bà lực lên bị sim bị appear hai bà bị lục bị absent tiệt bà đại bộ môn từ sáp men bị bị tại dương thời cho nám á nè bà hai nâng cái giả sáp app to be có thời lục đề chứ những lục viết bị sim cháu hai là solve perfect in many ways bà thế bà dùng bộ prai được hay nó nè bà một tiết the boy who was pleased by his grades went out với người ta tranh từ party ok tranh từ party người ta tranh từ chụp liền tranh từ nhàm ấy nơi khang khéo á with his friend to celebrate the may of all Saturday ក្មេងប្រុសដែលសប្បាយរីកដោយបន្ទុករបស់បាទគាត់បានចេញទៅ party នៅក្រៅជាមួយនឹងមិត្តភ័ក្តិបាទរបស់គាត់ដើម្បី of all Saturday អញ្ចឹងដំបូងឡើយយើងមើលថាណាជា relative pronoun លុប who ចោលទៅ was ចោលទៅនៅសល់គេស័ព្ទបាទនៅសល់ please បាទអញ្ចឹងយើងដាក់ថាម៉េចគេដាក់ថា the boy please អញ្ចឹងទុកវានៅហ្នឹងទៅអូខេបាទបានប៉ុណ្ណឹងដំបូងលុប relative pronoun ចោលមកទៀតបាទអានេះវាទៅជា adjective phrase ហ្នឹងបាទ adjective phrase អូខេreduce to a prepositional phrase អញ្ចឹងកាត់ឲ្យវាទៅជា clear នៃអាយតនប័តឧទាហរណ៍ថា the box which was on the table was made in Italy ប្រអប់មួយដែលបាទនៅលើតុគឺបង្កើតនៅប្រទេសអ៊ីតាលីអញ្ចឹងយើងកាត់ relative pronoun which ចោលទៅហើយ was ដែលជា to be នេះក៏លុបចោលដែរកាត់ចោលដែរអញ្ចឹងនៅសល់ the box on the table was made in Italy អញ្ចឹង on the table អានឹងគេហៅថា prepositional phrase កាត់ឲ្យវាទៅជា prepositional phrase អូខេអាដំបូងកាត់ឲ្យវាទៅជា adjective បាទកាត់ឲ្យវាទៅជា adjective phrase បាទខ្ញុំអត់បានបង្ហាញថាណាជា adjective phrase អូខេអានេះអូខេអានេះគឺជា adjective នេះ perfect in many way អានឹងគេថា adjective phrase ហើយ pleased by his grade នេះក៏ adjective phrase ដែរអូខេបន្តពីអាមិញហ្នឹងអញ្ចឹងយើងគេកាត់មកនេះ the box on the table was made in Italy ឧទាហរណ៍មួយទៀត the woman who was at the meeting នារីបាទស្ត្រីម្នាក់ដែលនៅបាទនៅកិច្ចប្រជុំ spoke about business និយាយអំពីអាជីវកម្មនៅ Europe អញ្ចឹងដំបូងឡើយកាត់ relative pronoun ចោល who បន្តមកទៀតយើងឃើញ to be អត់ to be was អញ្ចឹងលុបវាចោលទៅនៅសល់ the woman at the meeting គេហៅថា prepositional phrase ហើយស្អីគេ prepositional phrase គឺមកពី preposition បូកជាមួយនឹង noun phrase បានគេហៅវាថាជា prepositional phrase clear នៃអាយតនប័ត The woman at the meeting spoke about business in Europe គេកាត់បានប៉ុណ្ណឹងបាទអានេះសម្រាប់អ្នកចេះវេយ្យាករណ៍ខ្លាំងដែលគេទៅសេអញ្ចឹងមកវាសិនតែយើងមិនចេះសេទេសេបែបសម្រាយអញ្ចឹងទៅបន្តទៀតកាត់ឲ្យទៅជា past participle វិញម្ដងអញ្ចឹងចំណាំផងកត់ទុកផង The desk which was stained was antique តុដែលប្រឡាក់បាទតុដែលប្រឡាក់គឺជាវត្ថុបុរាណអញ្ចឹងយើងមើលបាទ which បាទយើងកាត់ which ចោលយើងកាត់ was ចោលនៅសល់ the desk អូខេដល់នេះ the stained desk បាទអញ្ចឹងយើងលើកវាទៅនៅពីមុខអូខេទៅមុខនេះអានេះគេហៅថា past participle ណាតុដែលត្រូវបានប្រឡាក់គឺជាវត្ថុបុរាណកុំច្រឡំទៅនឹង adjective គឺគុណនាមផ្សេងទេដាក់នៅពីមុខប៉ុន្តែអានេះគេមិនហៅថាគុណនាមទេគេហៅវាថាជា past participle គេអាស័ព្ទខ្ទង់ទី3ដំបូងឡើយគេប្រើវានៅក្នុងកាលគេនេះ was stained past simple passive ណាអញ្ចឹងបើសិនបើគេលុប which លុប was ចោលហើយគេលើកវាមកពីមុខដែរហើយបាទ The man who was elected was very popular បរិសម្នាក់ដែលត្រូវបានគេបោះឆ្នោតឲ្យជាប់បាទឲ្យជាប់នោះ
គឺជាបាទ very popular គឺល្បីល្បាញខ្លាំងណាស់អញ្ចឹងលុបអានេះចោល who ចោល was ចោលអញ្ចឹងនៅសល់អានេះបាទ elected នេះអញ្ចឹងយើងលើកវាទៅពីមុខ man នេះទៅ the elected man អូខេនេះចម្លើយរបស់វាបាទអញ្ចឹងគេហៅវាថាជា past participle អញ្ចឹងកាត់ឲ្យវាទៅជា past participle មេតាកិច្ចសព្ទខ្ទង់ទី3អូខេបន្តមកទៀតកាត់ឲ្យវាទៅជា past participle fresh វិញម្ដងស្អីគេ past participle fresh ឥឡូវមើលឧទាហរណ៍មក the car which was purchased គេថាឡានមួយគ្រឿងដែលត្រូវបានគេទិញនៅទីក្រុងភ្នំពេញគឺជារបស់មិត្តស្រីរបស់ខ្ញុំអញ្ចឹងយើងមើលថាអាណាជាប្រធាន the car គឺជាប្រធាន which គឺជា relative pronoun ហើយ was គឺជា to be អញ្ចឹងយើងកាត់បានហើយទៅជា the car purchased យើងលុបអា which was ចោលមកអូខេ the car purchased in Phnom Penh belong to my girlfriend អញ្ចឹងវាបានទៅជា clear បាទ participle phrase មិន participleគឺបាទកិច្ចសព្ទខ្ទង់ទី3ដែលនៅតែឯងបើវានៅតែឯងយើងលើកវាទៅនៅពីមុខឡានអូខេនាម subject មកប៉ុន្តែអានេះវាមាន clear in Phnom Penh នេះបាទគឺ prepositional phrase អញ្ចឹងយើងមិនអាចលើកវាទៅអញ្ចឹងបានទេយើងទុកវាអញ្ចឹងទៅអញ្ចឹង purchase in Phnom Penh past participle phrase បាទមួយទៀតតើតើពីកាត់ឲ្យវាទៅជា present participle ចំណុចទី1ណាបាទអញ្ចឹង the professor who is teaching លោកគ្រូសាស្ត្រាចារ្យដែលកំពុងបង្រៀនគណិតវិទ្យានិងបាទឈប់បង្រៀននៅមហាវិទ្យាល័យឬសាកលវិទ្យាល័យ leave the university អញ្ចឹងយើងកាត់បានហើយណាអានេះកាត់បាទឲ្យវាទៅជា present participle អញ្ចឹងយើងលុប relative pronoun ចោលលុប to be is ចោលអញ្ចឹងវានៅសល់ teaching អូខេ the professor teaching បាទ the professor teaching mathematics អញ្ចឹងវាគេហៅថាជាគេ teaching គឺ present participle ចំណុចមួយទៀត present participle to បើអញ្ចឹងកាត់ close ឲ្យទៅជា present participle to ចំណុចទី2 the man who live បាទបរិសុទ្ធម្នាក់ដែលរស់នៅក្បែរផ្ទះរបស់ខ្ញុំដើរទៅធ្វើការជារៀងរាល់ថ្ងៃអញ្ចឹងយើងកាត់មកអូខេ the man អញ្ចឹងអាចំណុចនេះតើតើពី verb tense កាលអូខេយើងលុបដំបូងឡើយលុប relative pronoun ចោលហើយគេអាស័ព្ទបាទត្រូវតែបដូរទៅជាទម្រង់បែប verb ing អូខេ present participle មានថាទម្រង់បែប verb ing អូខេ verb បូកជាមួយនឹង ing បាទអញ្ចឹងយើងបដូរទៅជា the man living បាទ the man living ហើយ s នេះគឺលុបចោលដែរនៅសល់ប៉ុណ្ណឹង the man living near my house walks to work every day the girl who attend អញ្ចឹងបងប្អូនអាចរៀនកាត់អានេះមួយមើលបិទ stop វីដេអូហើយរៀនកាត់ខ្លួនឯង the girl លុបអីគេលុប who ចោលអូខេហើយអានេះគេអាស័ព្ទ ten ធម្មតាអញ្ចឹងយើងលុប s ចោលហើយគេអាស័ព្ទបន្ថែម ing យកតែម្ដងអញ្ចឹងទៅជា the girl attending my school lives at the end of the street នារីបាទក្មេងស្រីម្នាក់ដែលចូលរៀននៅសាលារបស់ខ្ញុំរស់នៅបាទចុងនៃផ្លូវនេះបាទអញ្ចឹងយើងបានប៉ុណ្ណឹង present participle អាមិញ present participle ប៉ុន្តែអានេះអាដំបូងចំណុចទី1ហ្នឹងគឺបាទបែប present លក្ខណៈ continuous ណាបាទប៉ុន្តែអានេះការ present ធម្មតាអូខេដូចជាអស់ហើយបងប្អូនអាចមានចម្ងល់អីអាចសួរ comment នៅខាងក្រោមវីដេអូនេះហើយខ្ញុំនឹងព្យាយាម feedback ទៅកាន់បងប្អូនទាំងអស់គ្នាវិញអូខេជម្រាបលាបាយបាយ